But the USAID is really corrupt. I'll tell you, it's corrupt. ការដែលលោកប្រធានាធិបតី Donald Trump បំផ្លិចបំផ្លាញទីភ្នាក់ងារ USAID នឹងធ្វើឲ្យតំបន់អាស៊ីអាគ្នេយ៍ធ្លាក់ក្នុងឥទ្ធិពលចិនការសម្រេចចិត្តរបស់រដ្ឋបាលលោកប្រធានាធិបតី Donald Trump នៅក្នុងការបង្កកជំនួយអន្តរជាតិនិងដកទីភ្នាក់ងារសហព័ន្ធបានបង្កឲ្យមានការភ្ញាក់ផ្អើលនៅទូទាំងសកលលោកជាមួយនឹងផលវិបាកធ្ងន់ធ្ងរលើតំបន់អាស៊ីអាគ្នេយ៍ផលវិបាកមួយដ៏សំខាន់បំផុតគឺជាការបិទទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិដែលហៅកាត់ថា USAID ដែលជាការចាត់វិធានការមួយដែលបានបង្កជាការគំរាមកំហែងនៅក្នុងការរំខានដល់ជំនួយមនុស្សធម៌គំនិតផ្ដួចផ្ដើមអភិវឌ្ឍនិងកិច្ចខិតខំប្រឹងប្រែងសង្គ្រោះក្នុងពេលមានគ្រោះមហន្តរាយនៅទូទាំងមហាអនុតំបន់ទន្លេមេគង្គគួរកត់សម្គាល់ថាក្នុងឆ្នាំ2023សហរដ្ឋអាមេរិកនៅតែជាប្រទេសផ្ដល់ជំនួយបរទេសធំបំផុតរបស់សកលលោកដែលបានផ្ដល់ថវិកាជិត$68 ប៊ីលានអាមេរិកដើម្បីគាំទ្រដល់កិច្ចខិតខំប្រឹងប្រែងផ្នែកមនុស្សធម៌និងគំនិតផ្ដួចផ្ដើមផ្នែកសន្តិសុខហេតុដូចនេះការផ្អាកភ្លាមនៃការផ្ដល់មូលនិធិរបស់ទីភ្នាក់ងារ USAID បានបង្កជាការព្រួយបារម្ភយ៉ាងខ្លាំងអំពីកម្មវិបាករយៈពេលវែងលើការអភិវឌ្ឍថ្នាក់តំបន់អភិបាលកិច្ចនិងសន្តិសុខនៅក្នុងតំបន់អាស៊ីអាគ្នេយ៍យ៉ាងណាមិញការផ្ដោតជាថ្មីលើជំនួយបរទេសក្នុងអាណត្តិប្រធានាធិបតីទី2នេះមិនគួរឲ្យមានការភ្ញាក់ផ្អើលនោះទេដោយសារការបន្តសង្កត់ធ្ងន់លើគោលនយោបាយផ្ដោតលើអត្ថប្រយោជន៍ប្រជាជនអាមេរិកជាធំនិងការមិនយកចិត្តទុកដាក់របស់រដ្ឋបាលលោកប្រធានាធិបតី Donald Trump ចំពោះពហុភាគីនិយមក្នុងអំឡុងអាណត្តិដំបូងរបស់លោកលើសពីនេះការកាត់បន្ថយកញ្ចប់ថវិការបស់ទីភ្នាក់ងារ USAID បានផ្ដល់ផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់តំបន់មេគង្គដែលមនុស្សរាប់លាននាក់បានប្រឈមនឹងបញ្ហាអសន្តិសុខស្បៀងវិបត្តិសុខភាពនិងគ្រោះថ្នាក់ពីយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនៅក្នុងប្រទេសឡាវកម្ពុជានិងវៀតណាមដែលបានបន្សល់ទុកពីសម័យសង្គ្រាមវៀតណាមគូបញ្ជាក់ថាសហរដ្ឋអាមេរិកបានផ្ដល់ថវិកាក្នុងទំហំ$750 លានអាមេរិកសម្រាប់កិច្ចខិតខំប្រឹងប្រែងក្នុងការបោសសម្អាតមីននៅក្នុងប្រទេសទាំង3នេះចាប់តាំងពីឆ្នាំ1993ប៉ុន្តែបន្ទាប់មកការផ្ដល់មូលនិធិនេះត្រូវបានបញ្ឈប់ជាងនេះទៅទៀតភាពមិនប្រកបវិជ្ជាជុំវិញបញ្ហាកម្មវិធីរបស់ទីភ្នាក់ងារ USAID ក៏ជាការបង្កហានិភ័យដល់ការកាត់បន្ថយទំនាក់ទំនងការទូតនិងអនុញ្ញាតឲ្យប្រទេសជាដៃគូប្រកួតប្រជែងផ្នែកភូមិសាស្ត្រនយោបាយរបស់ខ្លួនដូចជាប្រទេសចិនជាដើមទទួលបាននូវឥទ្ធិពលបន្ថែមទៀតផងដែរបន្ថែមពីនេះចិនអាចនឹងចាប់យកកលានុវត្តភាពនេះដោយការពង្រីកគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវដែលហៅថា BRI របស់ខ្លួននិងការផ្ដល់មូលនិធិដល់គម្រោងហេដ្ឋារចនាសម្ព័ន្ធការវិនិយោគទាំងនេះនឹងពង្រីកឥទ្ធិពលសេដ្ឋកិច្ចនិងនយោបាយរបស់ចិនដែលការនេះនឹងធ្វើឲ្យប្រទេសដែលទទួលជំនួយពីចិនពឹងផ្អែកលើចិនកាន់តែខ្លាំងតាមរយៈកិច្ចព្រមព្រៀងបំណុលនិងពាណិជ្ជកម្មជាងនេះទៅទៀតជាមួយនឹងលក្ខខណ្ឌនយោបាយឬសិទ្ធិមនុស្សតិចជាងមុនប្រទេសចិនអាចរៀបចំគោលនយោបាយនៅក្នុងតំបន់ទទួលបានសិទ្ធិជាយុទ្ធសាស្ត្រទៅកាន់ផ្លូវពាណិជ្ជកម្មសំខាន់ៗនិងប្រឆាំងនឹងឥទ្ធិពលរបស់សហរដ្ឋអាមេរិកនៅក្នុងការសម្រេចចិត្តថ្នាក់តំបន់ជាពិសេសការផ្លាស់ប្ដូរតុល្យភាពអំណាចនៅក្នុងតំបន់ Indo-Pacific ការផ្លាស់ប្ដូរនេះអាចអនុញ្ញាតឲ្យចិនរៀបចំគោលនយោបាយសេដ្ឋកិច្ចគ្រប់គ្រងលើផ្លូវទឹកសំខាន់ៗដូចជាទន្លេមេគង្គជាដើមនិងទទួលបានឥទ្ធិពលយុទ្ធសាស្ត្រលើសម្ព័ន្ធមិត្តសំខាន់ៗរបស់សហរដ្ឋអាមេរិកនៅក្នុងតំបន់ផងដែរហេតុដូចនេះអវត្តមានរបស់ទីភ្នាក់ងារ USAID អាចបំផ្លិចបំផ្លាញអំណាចទុនរបស់សហរដ្ឋអាមេរិកបង្កអស្ថិរភាពដល់តំបន់និងបង្កើតលក្ខខណ្ឌនានាដែលបង្កគ្រោះថ្នាក់ដល់ផលប្រយោជន៍សន្តិសុខជាតិអាមេរិកតាមរយៈការពង្រឹងអំណាចនិងឥទ្ធិពលរបស់ចិននៅក្នុងការកំណត់ច្បាប់នៃការចូលរួមនៅក្នុងតំបន់អាស៊ីអាគ្នេយ៍